បើបងបងអត់ចង់បានរថយន្តបែប sport ឬសំឡេងខ្លាំងហើយមាន spoiler បិទបើកខ្យល់ទេកុំយករថយន្ត MG7 ហើយរថយន្តដែលខ្ញុំបង្ហាញនៅខាងក្រោយហ្នឹងគឺជារថយន្តម៉ាស៊ីន2.0ក៏តាក់បូមួយបង្កើតកម្លាំងសេះបានរហូតដល់261សេះហើយជាមួយនឹងប្រអប់លេខមានដល់ទៅ9វគ្គរថយន្តនេះសម្រាប់អ្នកស្រឡាញ់រថយន្ត sport តម្លៃសមរម្យមែនតើហើយជារថយន្តថ្មីធានា5ឆ្នាំពីក្រុមហ៊ុនលើមុនខ្ញុំបង្ហាញម៉ាស៊ីន1.5ម្ដងដែរឥឡូវខ្ញុំបង្ហាញពីលក្ខណៈពិសេសរបស់ម៉ាស៊ីន2.0ម្ដងថាវាអានុភាពប៉ុណ្ណាហើយខាងក្នុងស្អាតប៉ុណ្ណាពណ៌ខាងក្នុង cherry យើងចាំមើលទាំងអស់គ្នាឥឡូវខ្ញុំបង្ហាញពីផ្នែកខាងក្រោយទៅនេះគឺជាផ្នែកខាងក្រោយដូចបងបងឃើញអញ្ចឹងក្លុបក្រោយក៏ជាប្រភេទអូតូដែរយើងអាចបើកពីខាងក្នុងរថយន្តក៏បានប្រើ key ក៏បានចុចក្លុបខាងក្រោយក៏បាន មើលផ្នែកចំហេងយើងឃើញតកៀកវារៀងធ្លាក់បន្តិចដែលនេះគេហៅថាមុំ aerodynamic សំខាន់មែនតើសម្រាប់រថយន្ត sport ពាក្យ trophy នៅខាងលើនេះដែលបង្ហាញពីភាពប្រណិតរបស់រថយន្តក៏ model របស់រថយន្តជាពិសេសរថយន្តនេះគឺប្រើកង់រហូតដល់ទំហំ19អ៊ីញហើយប្រាំងខាងក្នុងរបស់វាក៏គេហៅគៀមប្រាំងគឺប្រើពណ៌ក្រហមតែម្ដងដូចជារថយន្ត sport Ferrari ផ្សេងផ្សេងឥឡូវយើងទៅមើលខាងក្នុងបន្តិច ទ្វារបែបនេះគេហៅប្រភេទទ្វារ frameless door ដូចបងបងឃើញគេហៅទ្វារអត់សុំប្រភេទ unique របស់រថយន្ត sport គឺបែបនេះហើយជាពិសេសទ្វារគឺប្រភេទប្រើទ្វារគេហៅថាកញ្ចក់ពីរជាន់នៅខាងក្នុងគឺប្រើអ៊ីសូឡង់អញ្ចឹងវាទប់សម្លេងបានល្អមែនតើហើយអ្វីដែលយើងចាប់អារម្មណ៍ជាងគេគឺពណ៌ cherry ខាងក្នុងស្បែក Alcantara ក៏ហៅថាស្បែកឆៅដែលបង្ហាញពីភាពប្រណិតក៏ premium របស់រថយន្តបើមើលខាងក្នុងដូចបងបងឃើញអញ្ចឹងគឺពណ៌សស្អាតមែនតើហើយភ្ជាប់ជាមួយនឹង memory seat គឺមកជាមួយស្រេចតែម្ដងនៅកន្លែងនេះគឺ mode សម្រាប់បើកបរដែលខ្ញុំធ្លាប់បង្ហាញម្ដង normal sport សម្រាប់ពេលវ៉ា eco បើសម្រាប់សំចៃហើយបិទបើកសលេងនៅត្រង់នេះអញ្ចឹងយើងចង់បានសលេងលឺចង់បានសលេងអត់លឺយើងបិទបើកនៅត្រង់នេះបាននៅកន្លែងនេះគឺមានប៊ូតុង super sport ចាំខ្ញុំបង្ហាញវីដេអូបន្ទាប់សម្រាប់ super sport OK នៅខាងមុខគឺវែងមែនតើដោយសាររថយន្តនេះគឺប្រភេទតួវែងដូចជារថយន្ត Mercedes អីចឹងដែលបង្ហាញពីរថយន្ត sport មុំ aerodynamic មុជខ្យល់បានល្អមែនតើជាពិសេសការ design ដូចយើងឃើញហើយឡាននេះប្រហែលថាដាក់ body kit ទៀតនៅខាងក្រោមមិនបាច់និយាយមានភ្ញៀវគាត់ជាច្រើនតែគាត់លេង body kit ខ្ញុំចង់បង្ហាញប្លុកម៉ាស៊ីនតិចសូមចាំមួយផ្លែតសម្រាប់ប្លុកម៉ាស៊ីនរថយន្តនេះគឺមើលមកអែមែនតើការរចនាខាងក្នុងរថយន្តនេះប្រើប្រាស់ម៉ាស៊ីន2.0តាក់បូមួយមាន4ស៊ីឡាំងបង្កើតកម្លាំងសេះបានរហូតដល់261សេះនេះគឺយើងនៅពេលដែល start ដំបូងគឺសលេងលើបែបនេះអ្វីដែលខ្ញុំចង់បង្ហាញគឺអេក្រង់នេះគឺប្រភេទអេក្រង់ព្រួសជាប់គ្នាតែម្ដងសម្រាប់កន្លែងនេះគឺប្រភេទកុងទ័រហើយកន្លែងនេះគឺប្រភេទអេក្រង់កំសាន្តនិងជាមុខងារបើកបរមួយចំនួនធំនៅត្រង់នេះអ្វីដែលខ្ញុំចង់បង្ហាញជាងគេគឺប៊ូតុង Super Sport នៅត្រង់នេះគាត់តែយើងចុចមកនេះផ្លាស់ប្ដូរសលេងដូរម៉ូដអញ្ចឹងគឺនៅពេលយើងជន់វាងអីគឺអែមតែម្ដងហើយជន់ផ្ទុះជន់ផ្ទុះ រៀងលើសលេងខាងបន្តិចប៉ុន្តែធ្វើម៉េចបើសិនជាអ្នកស្រឡាញ់គាត់ចង់បានហើយស្បែកទាំងអស់គឺស្បែក Alcantara ពុកប្រភេទពុកប្រភេទពុក sport គឺមកកៅអីស្អាតតែម្ដងភ្លើង ambient light អីគឺមានមកចប់នៅកន្លែងនេះគឺជា option បិទបើកសលេងអីនៅលើនេះបានជាពិសេសនៅខាងក្រោយនេះគឺយើងអាចប្រើលេខដៃក៏បានទៅលើចង្កឹះលេខត្រង់នេះយើងទាញមកម្ដងទាញមកម្ដងទៀតគឺចូលលេខ1យើងប្រើ paddle shift នៅកន្លែងនេះក៏បានវ៉ាវ បោកដកបោកដកបោកដកសម្រាប់អ្នកដែលចូលចិត្តប្រើទ្រីសប្រើអីគេប្រើ paddle shift ហើយចុច P មកវិញនៅខាងលើគឺដបោយើងអាចបើកបានរថយន្តនេះប្រើដបោកញ្ចក់ដបោពណ៌ខ្មៅប៉ុន្តែខាងលើអត់ប្រើអេប៉ុងទេគឺប្រើស្បែកស្បែក Alcantara ក៏ស្បែកឆៅដែររឿងអលងអលងស្អាតមែនតើលើពីហ្នឹងរថយន្តនេះគឺប្រើ speaker box 9គ្រាប់ premium តែម្ដងបុកញាក់ហើយអ្វីដែលពិសេសមួយទៀតគឺកៅអីសងខាងប្រភេទ auto ហើយប្រើកៅអី memory seat ដែលយើង set ទីតាំងកៅអីបានដល់ទៅ2 option មានលេខ1និងលេខ2អញ្ចឹងមានន័យថាយើងអាចប្រើ passenger ជាមួយ driver គឺរួមគ្នាបានតែម្ដងហើយមកជាមួយនេះដូចជាឃើញអញ្ចឹងកាមេរ៉ាមួយជុំផ្ដល់ភាពងាយស្រួលក្នុងការចតចតហើយប្រើ super sport oh, I love super sport sound cool រថយន្តនេះក៏មានការធានា5ឆ្នាំដែរខ្ញុំបញ្ជាក់មកវិញហើយបងបងអាចជួយមកបើកបរសាក់លបងមកមើលរថយន្តផ្ទាល់បើដឹងថាមើលទៅវាពិនិត្យប៉ុណ្ណាអរគុណ។